លោកលីសមេតត្រូវបានសម្ដេចតេជោប្រធានព្រឹទ្ធសភាប្រកាសឲ្យនគរបាលតាមចាប់ខ្លួនសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានណែនាំដល់កម្លាំងសមត្ថកិច្ចនិងកងរាជអាវុធហត្ថត្រូវនាំខ្លួនលោកលីសមេតបញ្ជូនទៅតុលាការដើម្បីកាត់ទោសតាមផ្លូវច្បាប់ការណែនាំរបស់សម្ដេចតេជោហ៊ុនសែនបន្ទាប់ពីលោកលីសមេតចេញវីដេអូសារភាពកំហុសប៉ុន្មាននាទីរបស់ខ្លួនតាមរយៈគេហទំព័រ Facebook នារសៀលថ្ងៃទី4វិច្ឆិកា2024សម្ដេចតេជោប្រធានព្រឹទ្ធសភាបានបញ្ជាក់ថាលោកលីសមេតមិនរួចខ្លួននោះឡើយក្រោយចេញវីដេអូសុំទោសនៅមុននេះបន្តិចសម្ដេចតេជោប្រធានព្រឹទ្ធសភាបានបញ្ជាក់តាម Facebook យ៉ាងដូចនេះថាខ្ញុំសូមបញ្ជាក់ជូនថាមិនមែនដោយសារតែវីដេអូសារភាពកំហុសនិងសុំទោសមួយនេះលោកលីសមេតត្រូវបានរួចខ្លួននោះឡើយសម្ដេចតេជោបានបញ្ជាក់បន្តទៀតថាជំនួយការខ្ញុំម្នាក់ដែលមានឈ្មោះថាដួងតារាត្រូវបានខុតខ្លួនរងចាំការកាត់ទោសដោយសារតែជាប់ពាក់ព័ន្ធជាមួយនឹងលីសមេតពេលនេះលោកលីសមេតក្រោយពីកិច្ចខ្លួនបានបង្ហាញខ្លួនហើយសូមសមត្ថកិច្ចដែលជានគរបាលឬកងកម្លាំងអាវុធហត្ថនាំខ្លួនលោកលីសមេតបញ្ជូនទៅតុលាការដើម្បីកាត់ទោសទៅតាមផ្លូវច្បាប់លោកលីសមេតបានសំពេលព្យាបាលខ្លួននៅផ្ទះមុនពេលចូលខ្លួនឲ្យតុលាការកាត់ទោសមិនអាចធ្វើបែបនេះឡើយនគរបាលយុត្តិធម៌ត្រូវតែនាំខ្លួនលោកលីសមេតបញ្ជូនទៅតុលាការតាមនីតិវិធីខ្ញុំសង្ឃឹមថាសមត្ថកិច្ចមិនបន្តឲ្យលោកលីសមេតបានស្ថិតនៅក្រៅសំណាញ់ច្បាប់នោះឡើយយោងតាមវីដេអូមានរយៈពេល5នាទីលោកលីសមេតបានសុំទោសទៅកាន់សម្ដេចតេជោប្រធានព្រឹទ្ធសភាកន្លងទៅខ្លួនពិតជាបានយកឈ្មោះសម្ដេចតេជោទៅប្រព្រឹត្តរឿងមិនល្អសម្រាប់អ្នកដទៃពិតប្រាកដមែនហើយសកម្មភាពទាំងនោះមិនជាប់ពាក់ព័ន្ធនឹងសម្ដេចតេជោនោះឡើយ។